បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីជាទូទៅខ្ញុំតែងតែលើកយករូបមន្តនិងគន្លឹះដើម្បីថែរក្សាសម្រស់សុខភាពនិងអនាម័យស្ត្រីនៅថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីបំបត្តិអាចរុយនិងធ្វើឲ្យស្បែកសរលោងរូបមន្តនេះនឹងជួយបំបត្តិស្នាមអុចខ្មៅជួយបំបត្តិស្បែកដែលឡើងក្រហមកាត់បន្ថយស្នាមមុននិងជួយឲ្យស្បែកសតាំងពីការប្រើប្រាស់ជាលើកដំបូងវាក៏ជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យមុខរបស់បងប្អូនក្មេងជាងវ័យផងដែរចំពោះវិធីធ្វើគឺពិតជាសាមញ្ញនិងងាយស្រួលមែនទែនបងប្អូនត្រូវការទឹកដោះគោឆៅកន្លះកូនចានចង្កឹះហើយត្រូវដាក់ម្សៅរមៀត1ស្លាបព្រាកាហ្វេនិងចុងក្រោយត្រូវដាក់ចំណិតក្រូចឆ្មាចូលទឹកដោះគោឆៅនឹងជួយឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងផ្ដល់សំណើមសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្នុងរមៀតការពារកោសិកាពីការបំផ្លាញដោយរ៉ាឌីកាល់សេរីជួយស្ដារពន្លឺស្បែកធម្មជាតិរបស់បងប្អូនអាស៊ីតនៅក្នុងក្រូចឆ្មានឹងជួយកាត់បន្ថយស្នាមអុចខ្មៅបន្ទាប់ពីកូរច្របល់ឲ្យសព្វល្អហើយសូមយកចំណិតក្រូចឆ្មាមកត្រដុកថ្នមពេញផ្ទៃមុខរបស់បងប្អូនហើយទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកក្តៅឧណ្ហៗប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍សូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចជួយចុច like ចុច share និងចុច subscribe Channel YouTube របស់នាងខ្ញុំផងសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត